ាស្ទាយរបស់ខ្ញុំខ្ញុំមិនចេះរីកគុណមិនចេះលាក់បាំងខ្ញុំមានសារល្បងនៅអ្វីដែលថ្មីខ្ញុំជ្រើសយកខ្លួនសម្រាប់ខ្ញុំនិងរសនិយមរបស់ខ្ញុំប្រៀបដូចជា vegan ដែលដល់របស់ខ្ញុំជាជំនឿពិសេសជួយបង្កើតភាពជឿជាក់របស់ខ្ញុំឈានទៅដល់ចំណុចកំពូល vegan ចូលរួមជាមួយខ្ញុំឥឡូវនេះដែលសុខរបស់ខ្ញុំគឺជាអត្តភាពរបស់ខ្ញុំ Work out ឲ្យសប្បាយរីករាយធ្វើជាខ្លួនឯងគឺជាជំនឿរបស់ខ្ញុំអូចូលរួមក្រុមរីករាយជាមួយគ្នាWeger, my idol. កាន់តែត្រជាកាន់តែស្រស់ស្រាយ